បាទសួស្តីអតិជនរបស់ហាងហេជទីគោរពបាទថ្ងៃនេះខ្ញុំបានចេញវីដេអូបង្ហាញទៀតដែរបាទគឺពំនាំអ្វីដែលថ្មីជូនបាទគឺធ្វើវីដេអូអំពីប្រភេទម៉ូតូ Honda Vario Click បាទគឺកម្លាំងម៉ាស៊ីន 125cc បាទគឺប្រភេទម៉ូតូថ្មីកេះបាទគឺស្រីឆ្នាំ2021កដាស់ពុនវ័យ2021បាទអញ្ចឹងពុកម៉ែបងប្អូនចង់បង់រំលោះក៏បានចង់ទិញលុយសុទ្ធក៏បានបាទចង់យកម៉ូតូមកវាយដូរក៏បាននេះណាហើយសម្រាប់នៅក្នុងស្តុកយើងមានរហូតដល់7ពណ៌ជូនដល់ពុកម៉ែបងប្អូនអ្នកនេះបាទអញ្ចឹងពុកម៉ែបងប្អូនមើលតាមវីដេអូនេះហើយបាទកុំភ្លេចអញ្ជើញតាក់តងមកបាទសម្រាប់តម្លៃខ្ញុំប្រម៉ូសិនជូនដល់ពុកម៉ែបងប្អូនអ្នកនេះពិសេសមែនតើបាទគឺត្រឹមតែ2250ទេពុកម៉ែបងប្អូនអ្នកនេះប្រភេទថ្មីកេះ021ចំកដាស់ពុនវ័យ2021ចំបាទហើយសម្រាប់ការបង់រំលោះបាទបង់រំលោះមួយខែតែ80ដុល្លារបាទរំលោះសុទ្ធពុកម៉ែបងប្អូនមកយក Honda Vario Click បាទ2021យកទៅប្រាក់យកទៅប្រើបាទហើយសម្រាប់ពុកម៉ែបងប្អូនចូលមើលហើយបាទកុំភ្លេចជួយ Share ម្នាក់មួយផងណាបាទហើយសម្រាប់ពណ៌នៅខាងខ្ញុំគឺខ្ញុំមានពណ៌តយោបាទគឺមានពណ៌កុយពណ៌ស្វាយពណ៌សពណ៌ខ្មៅគ្រើមខ្មៅគ្រើមហើយនឹងពណ៌បៃតងគ្រើមបាទអញ្ចឹងពុកម៉ែបងប្អូនណាដែលគាត់ស្វែងរកបាទចង់ទិញ Honda Vario Click បាទអាចជួយតាក់ទងមកហាងហើយខ្ញុំបានបាទគឺយើងមានពណ៌ច្រើនសម្រាប់ពុកម៉ែបងប្អូនរើសអញ្ចឹងបងបងប្រូណាគាត់ឆ្លាញ់ពណ៌ខ្ជុះខ្ជុះនេះអាចមកមើលបានណាបាទទីតាំងហាងខ្ញុំគឺនៅខាងជើងស្តុកអូស័យបាទនៅផ្លូវ161ចាស់លេខ169យាហៅហាងខ្ញុំងៅហេងបាទហើយឬក៏ពុកម៉ែបងប្អូនចូលមើលនៅក្នុង location របស់ខ្ញុំក៏មានដែរណាបាទដែលខ្ញុំដាក់នៅក្នុង page របស់ខ្ញុំណាបាទអញ្ចឹងពុកម៉ែបងប្អូនអាចជួយតាក់ទងបានប្រភេទម៉ូតូសិតថ្មីកេះទាំងអស់បាទថ្មីកេះបាទគឺយើងមានសោស៊ីន2គ្រាប់ហើយនឹងសោតេឡេបាទពណ៌សិតស្រស់ស្អាតមែនទែនពុកម៉ែបងប្អូនតិចជនណាបាទនេះបាទនេះខៀវក្រើមបាទស្អាតមែនទែនពុកម៉ែបងប្អូនបាទឆ្លាញ់ពណ៌មួយណាអាចជួយមកយកពណ៌មួយហ្នឹងមកបាទយើងមើលនៅខាងសោបាទគឺសោស៊ីន2គ្រាប់ហើយយើងមានសោតេឡេមួយទៀតបាទប្រភេទថ្មីកេះណាបាទអញ្ចឹងបុកបែមបងប្អូនកំភ្លេចអញ្ជើញតាក់តមកចូលស្តុកមកច្រើនគ្រឿងមែនតើអញ្ចឹងខ្ញុំធ្វើវីដេអូបង្ហាញជូនហើយក៏មានការប្រម៉ូសិនពិសេសហើយសម្រាប់ការថែមជូននៅខាងខ្ញុំគឺខ្ញុំមានហ្វ្រីផ្លាក់លេខចាក់សាំងមកពេញមួកសុវត្ថិភាពហើយនឹងកាមេរ៉ាជើងហើយនឹងមានចេញក្រដាស់បាទធានាជូនទៅលើម៉ាស៊ីនបាទដល់បុកបែមបងប្អូនអ្នកនេះចំនួន2ឆ្នាំណាបាទចេញក្រដាស់ធានាជូនបាទ2ឆ្នាំបាទអញ្ចឹងបុកបែមបងប្អូនកំភ្លេចជើញតាក់តមកបាទមករើសបាទបាទឆ្លាញ់ពណ៌មួយណាមកយកពណ៌មួយហ្នឹងណាបាទមានគ្រប់ពណ៌ច្រើនជម្រើសជួយដល់ពុកម៉ែបងប្អូនអ្នកគ្នាបាទអរគុណពុកម៉ែបងប្អូនបាទកុំភ្លេចជួយ copy link ហើយនឹងឲ្យបេះដូងមួយផងណាបាទអរគុណ